មកថ្មីទៀតហើយខ្សែក្រវ៉ាត់តេជោសន្តិភាពវើលគុណខ្មែរឆែមពៀនហើយនីព្រឹត្តិការអវតារគុណខ្មែរនឹងក៏ក្រៅទឹកដីព្រះរាជាណាចក្រកម្ពុជាតែម្ដងសវាគមព្រមិត្តវលមកកាន់នីតិប្រមានកីឡាជាតិនិងអន្តរជាតិថ្មីថ្មីបាទសិនជាប្រិយមិត្តពេញចិត្តនៅការផលិតជាវីដេអូសូមកុំភ្លេចចុចពាក្យជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដៃប្រិយមិត្តទាំងអស់គ្នានៅពេលមុននេះគណនី Facebook របស់បងប្រុស Tommy Kim បានធ្វើការបង្ហោះថ្មីទៀតហើយប្រិយមិត្តដែលតាក់ទងទៅនឹងបាទគេហៅថាវីដេអូនៅប្រិយមិត្តមួយដែលបានបង្ហាញអំពីរចនាបថខ្សែក្រវ៉ាត់ក៏ដូចជាកម្មវិធីអវតារបាទគុណខ្មែរនៅប្រិយមិត្តហើយគាត់បានសរសេរ Caption ថាថ្ងៃតន្ទឹងរង់ចាំបានខិតមកគីហើយទស្សនាសាឡបងមើលតើប្រកួតថ្ងៃណាហើយនៅពេលមុននេះតែម្ដងបាទប្រហែលជា34នាទីមុននេះប្រិមត្តបងប្រុសធម្មីគីមនឹងបានធ្វើការបង្ហោះជាថ្មីម្ដងទៀតថាត្រៀមបង្កើតប្រវត្តិសាស្ត្រគុណខ្មែរឆាប់ឆាប់នេះហើយការប្រកួតជាប្រវត្តិសាស្ត្រដែលអ្នកគ្រប់គ្រងនឹកស្មានមិនដល់អ្នកណាបាទរបស់អ្នកណាមិនសំខាន់របស់ដូនតាខ្ញុំឆ្លាក់នៅលើជញ្ជាំងប្រាសាទមោទនភាពខ្មែរខ្សែក្រវ៉ាត់នេះព្រះមណ្ដាបាគឺស្ថិតនៅក្នុងស្ថាប័ន IPCC បងប្អូនហើយខ្សែក្រវ៉ាត់នេះមានឈ្មោះថាបាទតេជោបាសន្តិភាពវល់គុណខ្មែរឆែមពៀនដែលសហការឧបត្ថម្ភដោយភេសជ្ជៈបាទឆែមពៀនអញ្ចឹងខ្សែក្រវ៉ាត់នេះខ្ញុំមានមោទនភាពខ្លាំងណាស់បាទពេលដែលឃើញខ្សែក្រវ៉ាត់នេះព្រមណាស់ហើយវាស្ថិតនៅក្នុងស្ថាប័នលំដាប់ពិភពលោកមួយទៀតនៅទ្វីបអឺរ៉ុបក៏មានដែរបាទខ្សែក្រវ៉ាត់បែបនេះក៏ប៉ុន្តែគេនៅអឺរ៉ុបនោះគឺគេខ្សែក្រវ៉ាត់ IPCC គុណខ្មែរបាទឆែមពៀនតែនេះគឺអត់ទេបាទតេជោសន្តិភាពវល់គុណខ្មែរឆែមពៀនពុតជាអស្ចារ្យមែនតើព្រះមណ្ណាបាទហើយចាំមើលព្រឹត្តិការណ៍នេះមិនដឹងជាក៏ក្រើកដល់កម្រិតណាហើយនឹងធំដល់កម្រិតណាទីបាទដោយសារតែមើលទៅមិនធម្មតានៅព្រះមណ្ណាហើយកាលពីពេលថ្មីថ្មីនេះក៏មានការបង្ហាញបាទនៅការនាំកីឡាករបាទកម្ពុជាបាទជិះសិតតែរថយន្តរោរយណាព្រះមណ្ណាបាទរោរយណាបាទមិនមែនជារឿងលេងសើចទេបាទថតអូបាទញាក់សាច់អញ្ចឹងបាទថាបងប្អូនបាទជំនាន់ក្រោយបាទថាដើរពៀលាអាវ៉ាខ្សែទេកុំអីណែបាទកុំអីស្ដាប់ខ្ញុំណែកីឡានាំមកនៅមិត្តភាពកីឡានាំមកនៅមោទនភាពបាទណែសំខាន់បំផុតយើងដាក់គោលដៅខ្លួនឯងប្រកួតឲ្យអស់ពីសមត្ថភាពគឺដឹងថាអូខេហើយបាទដឹងថាអូខេហើយណាប្រិមត្តណាបាទឲ្យតែប្រកួតអស់ពីសមត្ថភាពសំខាន់ណាស់ណាប្រិមត្តណាបាទការប្រកួតឲ្យអស់ពីសមត្ថភាពហើយការដាក់គោលដៅនឹងគឺសំខាន់ជាទីបំផុតបាទសំខាន់ជាទីបំផុតអញ្ចឹងតើតោងបាទតំណឹងព័ត៌មាននេះប្រិមត្តបាទចូលរួមបាទបញ្ចេញមតិយោបល់បាទម្នាក់មួយផងហើយខ្ញុំក្នុងនាមជាប្រជាពលរដ្ឋកម្ពុជានឹងគឺរីកថ្លើមខ្លាំងណាស់បាទនិយាយត្រង់ហើយក៏សូមថ្លែងអំណរអគុណដល់ស្ថានីយ៍បាទទូរទស្សន៍នៅ Town Full HD TV បាទដែលបានខិតខំប្រឹងប្រែងក្នុងការនៅប្រិមិត្តរៀបរកអ្វីដែលថ្មីសម្រាប់បាគុណខ្មែររបស់យើងបាទសម្រាប់គុណខ្មែររបស់យើងណាអ្វីដែលថ្មីនឹងគឺសំខាន់បំផុតហើយនៅប្រិមិត្តឥឡូវនេះយើងឃើញកម្មវិធីបាទថ្មីថ្មីបាទឃើញលេចចេញជារូបជារាងនឹងគឺច្រើនមែនទែនបាទពិសេសគឺតាក់ទងទៅនឹងខ្សែក្រវ៉ាត់នេះតែម្ដងបាទខ្សែក្រវ៉ាត់ទៅណាបាទមានការអាប់ដេតបាទខ្លាំងណាស់បាទមួយរយៈពេលចុងក្រោយការអាប់ដេតញាក់សាច់នៅប្រិមត្តបាទការអាប់ដេតខ្សែក្រវ៉ាត់ហើយវាសុទ្ធតែជារចនាបថរបស់ខ្មែរទាំងអស់នៅបងប្អូនណាបាទដំរីក្បាល3កណ្ដឹង3000បាទគឺយកទៅដាក់នៅក្នុងខ្សែក្រវ៉ាត់នេះហើយ
ដែលមានភ័ព្វព្រេងវាសនាបានក្រងខ្សែក្រវ៉ាត់មួយគ្រឹកនេះអញ្ចឹងតើតោងទៅនឹងបាទព័ត៌មានក៏មានតែប៉ុណ្្នឹងដែរឆាប់ៗនេះជួបគ្នានៅក្នុងព្រឹត្តិការណ៍អវតារគុណខ្មែរជាចុងក្រោយសូមជម្រាបលា